ปตึกอ่ะไปได้พ่อไปตึกอ่ะเออไปตึกคนน่ะโอ้ยពេលបាននៅមាននៅចង្កៀចង្កៀហាត់បានតិចតិចហើយបាទយើងអាចហាត់បានខ្លាំងហើយដូចយើងបានសមកនេះនេះបានតែហាត់តត់ជីកតត់អីព្រោះនេះទទួលនេះតែយើងហាត់បានវិញហ្នឹងហើយតែអត់ថាយើងអត់តត់បានសមកនេះបានតត់បានទេសមតត់បានវានៅស្រៀវស្រៀវនៅចេះព្រោះតែនៅចុកចុកដល់ចុកដល់លើបងកាត់អស់ហើយតែព្រោះចេះបងកាត់អស់ហើយតែកាត់អស់ហើយតែវានៅលើស្រៀវស្រៀវវានៅស្រៀវអត់តសាច់អឹម100វាអត់វាអត់ចាំងវាស្អាតល្អយ៉ាងដែរវាអត់រឹកមាំចាស់នឹងខ្ចីខ្ញុំបើថាបើអូនមានបងណាបើយើងជាយកដំណឡើងទៅមិនអត់ជាបាយពី3ខែទៅណា3ខែ3ខែតាមសំដៅទៅថា4ខែបើថា4ខែទៀតណា4ខែ4ខែទៅលេងណាលេខខែខែ9ហីខែ10 11 12ដល់ខែ12ហ៎និយាយលើជាបានមួយខែណា10 11 12ខែ1ខែ1មកដល់មួយតែចាស់តែខែ12ព្រោះតាមខែ12មកមួយវិញហ្នឹងហើយខែ12ពាក់បាខែតែខ្លួនច្រើនមកបាត់មុខមកជាដឹកសង្វៀនណែហ្នឹងដឹកសង្វៀនដែរធ្វើម៉េចបើយើងប៉ះពាល់ហ្នឹងហើយហ្នឹងហើយទៅស្រៀវស្រៀវហើយយើងមានខែអាសាសុខភាពវិញសិនណាអត់អីទេសង្វៀនថោនចាំទេអរគុណអរគុណហាត់ពេញឬក៏ជារបួសជាអីគឺចាំតែនេះយើងឲ្យយើងរក្សាសុខភាពយើងទៅយ៉ាងចង់បានលុយយ៉ាងឈឺពេកវាធ្ងន់លើដើមបាទខ្ញុំយកទៅទៅជាសះស្បើយហ្នឹងហើយហ្នឹងហើយហ្នឹងហើយបាទខ្ញុំឡើងគួរវិញបាទអរគុណច្រើនព្រោះទៅមើលហ្វេនផេកក៏សួរផងផងដែរថ្ងៃអរគុណច្រើនសម្រាប់បងប្អូននិងហ្វេនអត់ឯគាត់តែឯងរលឹកគាត់ចិត្តរលឹកតាគាត់ត្រចាំឃើញកាពុទ្ធហ្នឹង3 4ខែហ្នឹងហ្នឹងបាទបានប្រគួតនេះបានលឹកខាងបងប្អូនថ្ងៃណាឡើងគួរវិញខែណាខែ12ខែចុងខែវគ្គដល់ខែបាទអរគុណច្រើន